OK សួស្តីបងប្អូនទាំងគ្នា OK សួស្តីបងប្អូនទាំងគ្នាអញ្ចឹងថ្ងៃនេះខ្ញុំបានមកមើលឡានដែលទើបតម្លាក់ពីទូក្តៅក្តៅនេះគឺ BYD Leopard 7 PHEV អូបងទិញហ៎បងហ៎ បាទទិញមួយហើយ OK បាទអញ្ចឹងសម្រាប់ឡាននេះរូបរាងគេធ្វើមកបែបរៀង off road អញ្ចឹងណាអញ្ចឹងវាឡូយខ្លាំងមែនតើបងប្អូនទាំងគ្នាឥឡូវខ្ញុំនាំបងប្អូនទាំងគ្នាមើលមកជុំឡាន OK ហាស់កង់20អ៊ីងកាមេរ៉ាខាងក្រៅជាង10គ្រាប់ Ultra Sonic Radar ក៏ច្រើនគ្រាប់ដូចគ្នាបងដែរបងប្អូននេះហើយចាំមើលខ្ញុំនាំបងប្អូនទាំងគ្នាមកមើលនៅផ្នែកខាងក្រៅផ្នែកខាងក្រោយយើងមានកន្លែងប្រអប់ទុកដាក់អីវ៉ាន់នេះ បាទអញ្ចឹងយើងទុកដាក់អីវ៉ាន់បានទៅបានរហូតដល់12គីឡូនៅក្រោយនេះអត់មានកង់សកួរទេ OK ហើយពេលដែលយើងបើកមកទៀតវ៉ាវទលាយខ្លាំងនិយាយទៅនេះទលាយខ្លាំងមែនទេហើយគេទុកដាក់រៀបរៀងកន្លែងនេះមាននឹងស្នាប់កង់មានអីហើយក៏មានផងដែរជាមួយនឹងកន្លែងព្រីយើងអាចធ្វើការដោតសាកអីចឹងណាបានយកកម្លាំងបានបាទកន្លែងដាក់ភ្លើងដោតបន្ទុយបរិយភ្លើងទលាយខ្លាំងមែនតើនិយាយទៅឥឡូវខ្ញុំនាំបងប្អូនគ្នាទៅមើលនៅផ្នែកខាងក្នុង OK ឥឡូវយើងដោះកាមេរ៉ាដាក់មកខាងនេះវិញ OK អញ្ចឹងវិញ OK អញ្ចឹងសម្រាប់នៅផ្នែកខាងមុខកៅអីមានមុខងារកៅអីក្តៅត្រជាក់ម៉ាស្សាហើយក៏ដូចជាតម្រជើងនៅនេះហើយមាន welcome seat ដែរពេលដែលយើងបើកទ្វារមកវាសេរីកៅអីតម្លាក់ចុះមកឲ្យយើងហើយនេះយើងបាទបែបរៀង off road material ស្បែកស្បែកស្បែកហើយនោះសាកថ្មមាន2កន្លែងដូច Tesla អញ្ចឹងហើយជាមួយនឹង នៅខាងក្រោមនេះយើងអាចធ្វើការសាកបានដែរអានេះកម្លាំង50វ៉ាត់បងប្អូនទាំងនេះហើយមានទូទឹកកកទូកម្ដៅទូត្រជាក់ទូក្ដៅអញ្ចឹងទៅអេក្រង់របស់គេ15.6អ៊ីងបាទនេះអេក្រង់ធំ LCD ក៏ធំដែរបាទកុងទ័រនេះហើយមាន slide លើកុងទ័រមានដំបូលខាងលើដំបូលហ្នឹងអាចបើកបាន បាទសម្រាប់ឡានមួយនេះបើប្រើអគ្គិសនីសុទ្ធបងប្អូនទាំងនេះអាចបើកបរបាន190គីឡូម៉ែត្រហើយបើសាំងចំណុះធុងសាំង60លីត្រម៉ាស៊ីនវា1.5គួបជាមួយនឹងអាគុយអគ្គិសនីហ្នឹងអាចបើកបរបានជាង1000គីឡូម៉ែត្របាទសំខាន់ drive mode របស់គេគឺមានច្រើនមើល drive mode ហ្នឹងសាច់ ពុនអញពុនពុនខ្ញុំចង់ខាងគាត់ បាទនេះ ខ្ញុំទិញឲ្យគាត់អង្គុយក្រោយគាត់អត់សុខចិត្តចង់អង្គុយនៅមុខ ដោយសារកាមេរ៉ារបស់ខ្ញុំរៀងវាយអញ្ចឹងបងប្អូនគ្នាមើលគេ drive mode មានច្រើនដោយសារតែនេះប្រភេទប៉ុង2ហើយនេះគឺប្រភេទ ultra option បាទក្រោមតែ drone មួយឯងអត់មាន drone ទេឧបករណ៍បំពងសំឡេងគេរហូតទៅដល់20គ្រាប់ហើយមាន LiDAR នេះនេះផ្នែកខាងក្រោយយើងអាចសេរីបានសេរីដោយថាមពលអេឡិចត្រូនិកណែដបូលគេអូញាក់សាច់បងបងនេះនេះនេះសេរីអាចសេរីបាននេះហេហ្នឹងហើយយើងអាចធ្វើការសេរីបានកន្លែងសាកថ្មមានដល់ក្រោយហើយចង់សេរីម៉ាស៊ីនត្រជាក់អីក៏បានដែរខ្ញុំភ្លេចប្រាប់បងប្អូនទាំងគ្នានៅខាងមុខហ្នឹងគឺមានក្លិនទឹកអប់ដែរចំនួន3អញ្ចឹងយើងចង់បានក្លិនមិនក៏បានស្ដាប់តន្ត្រីហើយ ambient light របស់គេហ្នឹងសេរីបានទាំងអស់ចង់ខាងមុខភ្លើងពណ៌អីចឹងទៅនៅខាងក្រោយភ្លើងពណ៌អីក៏បាននាំបងប្អូនទាំងគ្នាមកមើលអេក្រង់នេះយើងអាចចុចបញ្ជាបានច្រើនណា OK នេះនេះក្លិនបាទហើយនេះ drive mode ហើយនេះភ្លើងរបស់គេយើងអាចនេះបាននេះនេះអានេះសម្រាប់ផ្នែកខាងក្នុងវិញផ្នែកខាងក្នុងយើងអាចធ្វើការចុចបញ្ជានេះសម្រាប់ត្រជាក់ហើយឬក៏ក្តៅម៉ាស្សានៅផ្នែកខាងមុខអាចសេរីលយលយត្រង់នេះនេះលយលយត្រង់ហ្នឹងហ្មង។ បាទលួចខ្លាំងមែនទែន OK កាមេរ៉ាអាចមើលដល់បាតឡានណោះនិយាយទៅបាទ OK option ទៅនៅច្រើនមែនតលាយនៅខាងក្នុងព្រោះទំហំរបស់វា75ម៉ែត្រខ្វះបន្តិច5ម៉ែត្រ4999មីលីម៉ែត្របាទទំហំធំហ៎តលាយហើយបូមសេរីទុនរឹងបានទៀតលយខ្លាំងមែនតើអញ្ចឹងសម្រាប់បងប្អូនទាំងគ្នាដែលមានចំណាប់អារម្មណ៍ខ្ញុំនឹងដាក់លេខទូរស័ព្ទនៅក្នុងវីដេអូហ្នឹងនៅក្នុង comment អញ្ចឹងទៅរកទៅតាក់តងទៅមកមើលឡានផ្ទាល់តាន់ឡានកំពុងតែទៅតែមកដល់ក្តៅក្តៅបងប្អូនទាំងគ្នា OK អរគុណបងប្អូនទាំងគ្នាចង់អរគុណនៅផ្នែកខាងក្រៅបងប្អូនទាំងគ្នាអញ្ចឹងសម្រាប់បងប្អូនទាំងគ្នាដែលមានចំណាប់អារម្មណ៍អាចតាក់ទងបានតាមរយៈលេខទូរស័ព្ទដែលខ្ញុំនឹងដាក់ក្នុង comment នៃវីដេអូមួយនេះអរគុណហើយយើងនឹងជួបគ្នានៅវីដេអូក្រោយ។ Bye bye.